Move strong, fighter on fire. គូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 round 1បាទទឹកទី1 round 1បង្គោលក្រហមមនសមេតបង្គោលខៀវកលាកបាទនុតកកេសណុនបាទយើងហៅអនុតកនុតកអ្នកកណ្ដាលវិជាការប្រកួតគឺលោកឡៅស៊ីណាតបាទរូបភាពដ៏ជក់ចិត្តនេះនាំមកជូនលោកអ្នកដោយភេសជ្ជៈបើកម្លាំង Boost Strong ខ្លាំងជាងយូរជាងបាទមនសមេតនេះមកពិសារប្រកួត135លើកហើយបាទនុតកបាទនុតកបាន76លើកបាទសត្វតែឈ្នះច្រើនច្រើននៃផ្ដួលគូប្រកួតឲ្យសឡប់មិនក៏ច្រើនដូចគ្នាដែរបាទមនសមេតបាន35លើកផ្ដួលដៃគូមិនឲ្យតដៃបានហើយនុតកបាន17លើកបាទអញ្ចឹងខុសគ្នាពាក់កណ្ដាលទេបាទចូលមកដល់ស្ទៀបតុងបាទសមេតធាក់បានមួយជើងនុតកកំពុងតែមើលវាច្រើនមើលសមេតចលោលេងទាត់ជើងឆ្វេងមួយសិនបាទចូលមកដល់នេះអោបជាប់ធាក់បានមួយជើងវិញពីនុតកបាទលោកឡៅសេណាតឲ្យបុកចាប់ពីទឹកមួយដល់ទឹក5បាទត្រូវតែបុកមិនមែនមកឈរលេងទេនុតកចលោមួយទាត់មួយជើងស្រាលស្រាលសមេតសងវិញដែរបាទតដៅចូលបាទផ្ញើរូបភាពនេះជូនទៅដល់បាទអ្នកខេត្តសៀមរាបផងបាទទាំងអស់គ្រប់ស្រុកបាទជាពិសេសអ្នកនៅពុំវិលបាទសកុកចោបាទញើជូនបងព្រោះថាស្គាល់បងប្អូននៅក្នុងច្រើនបាទបាទបាទគាត់ទស្សនាណាកម្មវិធីបដាលបាទគ្រប់គាត់នឹងពីណាបាទគាត់នឹងពីណាបាទអ្នកនៅស្រុកក្នុងក្នុងហ្នឹងស្រីប្រុសណាស្រីប្រុសទាំងប្រុសទាំងចាស់ស្គាល់ទាំងអស់បាទគាត់ទស្សនាបាទច្រើនបាទអញ្ចឹងគឺបាទទៅដល់គាត់សួរតែហ្មងបាទកម្មវិធីបដាលនៅបយ័នមានអីខ្លះបាទមានប្រមាណការប្រកួតអញ្ចឹងគឺដាវីតលោកក្រោយយើងព្រីនឲ្យស្អាតឲ្យគាត់ប្រៀនស្អាតជូនគាត់មកឲ្យត្រឹមត្រូវឲ្យគាត់ទេព្រោះច្រើនពេកឥឡូវវាច្រើនមែនតើបាទច្រើនណាស់បាទតាំងពីថ្ងៃសុកមកដល់ថ្ងៃអាទិត្យបាទមាន5សង្វៀនប្រកួត6សង្វៀនបាទ6សង្វៀនណាបាទអញ្ចឹងគឺច្រើនមែនតើបាទបន្តការប្រកួតបាទអរគុណដល់ព្រះចាក់បើកម្លាំង Boost Strong បាទពិសា Boost Strong បាទជាវកាន់តែច្រើនឈ្នះកាន់តែច្រើនបាទអ្នកទិញឈ្នះ10000ដុល្លារអ្នកលក់ដុំលក់រាយទទួលបានម្នាក់5000ដុល្លារអ្នកទិញឈ្នះម៉ូតូ PCX អ្នកលក់ដុំនិងអ្នកលក់រាយបាទទទួលបានម្នាក់1000ដុល្លារបាទជាមួយនឹង Boost Strong បាទជាភេសជ្ជៈពើកម្លាំង10ពិភពលោក Boost Strong ខ្លាំងជាងយូរជាងទស្សនាការប្រកួតបន្តទៀតកំពុងតែស្ទាបស្ទង់នៅបច្ចេកទេសបាទលោកអញ្ញាកដាលឡៅស៊ីណាតក៏មិនតន់ចៃសកម្មពីអីច្រើនដែរបាទទឹកទី2បាទទឹកទី2គឺកម្ពុជាជាមួយនឹងថៃ round 2ភាសាថៃគេថាយកទី2បាទមង្គលក្រហមមនសមេតមង្គលខៀវនុតកកេសណុនមកពីឧបនរដ្ឋធានីបាទនៃព្រះរាជាណាចក្រថៃមង្គលក្រហមមនសមេតនៅពេញយើងនេះទេបាទបាទបងប្អូនយើងគេហៅភាសានិយាយគេពេញបាទនៅពេញខ្លះទៅអំពេញណាអំពេញភ្នំពេញហ្នឹងបាទមនសមេតបងប្អូនតកោមនទស្សនិកជនស្គាល់ហើយមិនតិចទេ
គាត់មិនមែនបងប្អូនគ្នាគាត់ហាត់ក្លឹបជាមួយគ្នាតែមនសម័យឥឡូវហាត់ជាមួយលោកគ្រូជួនសំណាងចាប់ជើងគាត់ជើងឆ្វេងសមិតអនុតកកេសនុននេះមិនមែនលើកទី1ទេមកវាយនៅទឹកដីកម្ពុជាគឺវាយឡើងស្គាល់សង្វៀនស្ទឹងមេជ័យច្បាស់លាស់ណាចុងក្រោយគេបដូរវិតមិនទឿនឲ្យស្លាប់បាននៅក្នុងឲ្យបោះបង់ការប្រកួតទឹកទី3ឥឡូវអាមិចហើយចេះបាទដួលបាទមនសមិតញឹមស្រស់មួយញាក់ដៃមួយណាអីទេគ្រាន់តែជាក្បាច់តិចតួចរបស់ខ្ញុំនៅឡើយទេនៅច្រើនទៀតបន្តការប្រកួតទៀតអាថយក្រោយណាត់កកេសនុនក៏ចេះតែសម្រុកចូលទាត់ជើងឆ្វេងពីមនសមិតទាត់សងគ្នាទៅវិញទៅមកមិនបង្ខំបាទដល់កន្លែងវាយឲ្យកាច់ជ្រុងបាត់ដៃឆ្វេងថាឆ្វេងថែមស្ដាំរបស់ណាត់កមកជើងឆ្វេងទៀតទាត់ឆ្វេងទាត់សងវិញពីមនសមិតតាចូលបន្តទៀតហាក់ដូចជាណាត់កកេសានុនបង្គោលឃីថៃមកកំពុងតែគៀបទៅលើមនសមិតហើយប៉ុន្តែមនសមិតក៏ចេះតែបញ្ចេញក្បាច់មកវិញមិនឲ្យណាត់កសង្កត់ដោយស្រួលដែរហើយបាត់តាចូលក៏ពិតមែនមនសមិតទាត់ជើងឆ្វេងមួយរងជាប់ពីកីឡាករថៃមកឆ្វេងថែមស្ដាំឃុំជាប់មកជើងឆ្វេងនេះអាយ៉ាតាក់ជាមួយខ្សែរេងអីទេហាក់ឆ្វេងចាប់ជើងបលែងវិញមនសមិតមនសមិតចូលជើងស្ដាំអេឡង់មកវាយដៃប៉ុន្តែអត់ទេបាទអាយ៉ាចាប់ជើងចប់អត់អីទេញ៉ាជួយរូបភាពជួយទៅដល់អ្នកកំពុងទស្សនានៅតាមបណ្ដាញសង្គមជួយแชร์មួយแชร์មួយមកបាទឲ្យបានឃើញទាំងអស់គ្នាពីបណ្ដាគុណខ្មែរតាចូលពីមនសមិតតតជើងឆ្វេងតតសងវិញចាប់ជើងចប់មកជើងស្ដាំនេះពីនុតកកេសនុនមិនបញ្ហាមិនមានបញ្ហាចាប់ទឹកទី2ទឹកទី3 Round 3បាទ Round 1 Moon Strong អធិស្ឋាន Round 3បាទ Moon Strong Fighters on Fire ទៅដល់ទឹកទី3ហើយមនសមិតគោលក្រហមនុតកបង្គោលខៀវសមិតតតក្រោមនុតកសងវិញសមិតច្រានច្រានឲ្យដួលតែបងតាមបទវិជាប្រកួតមានណាអូយខៅបានម្ដាយម្ដាយឆ្វេងល្អមែនតើពីសមេតនុតកសងវិញសមេតតាត់មកជើងក្រោមដែរសមេតបន្តមើលឲ្យនុតកសមេតថែមបានមកជើងឆ្វេងនុតកសងមកជើងស្ដាំសមេតមើលសិនតាត់មកជើងក្រោមទៀតមកជើងទៀតនុតកបន្តបានសងបានម្ដាយពីរដែរឲ្យចូលអប់ចប់ថែមបានមកជង្គង់ទៀតបាទកំពុងតែមើលឱកាសបន្ថែមទៀតបាទនុតកនុតកឡើងជង្គង់សមេតខ្ទាស់ជាប់ប្របាកធ្វើការសមេតលោកបានមកជើងថែមចាប់បានជើងវាវិញដែរប៉ុន្តែលោកឡៅស៊ីណាតបាទគាត់ញែកមកកដាលវិញសិនបាទបន្តដែរជុលបាទម៉ាត់បានម្ដាយនុតកសមេតសមកជើងមកជើងឆ្វេងស្ដាំនុតកសមិញដែរអីយ៉ាចង់វាយធុងទឹកមនសមេតដកជាប់ចូលបន្តទៀតសមេតនឹងដកថយតិចបាទនុតកលោកបានមកជើងឆ្វេងមកជើងឆ្វេងទៀតបាទសមេតមើលកាឡាអូយមកជើងស្ដាំនេះល្អមកដៃក៏លើនេះទៀតណែមិនបានមកដៃវិញសងឥឡូវនេះអោបជាប់មួយខ្ទាស់ស
សមេតដឹងណាដឹងកលាដឹងតែដាក់តានុតកចូលចិត្តដឹងតែខ្ទាស់ជើងមកឲ្យកលាជង្គង់តោះបាទដឹងកលាខ្ទាស់ជាប់បាទយ៉ាងប្របាកធ្វើការឲ្យបាទមើលប្រមាណជើងតាត់ហ្នឹងគឺនុតកឡាក្ហមផ្លូវឆ្វេងហ៎បាទបាត់បានម្ដាយពីដៃនុតកសមេតអោបជាប់បាទច្រានចេញអត់ចង់ឲ្យនុតកចូលទេសមេតមើលនុតកតាត់មកជើងសមេតសងវិញដែរបន្តទៀតវាបានម្ដាយថែមទៀតចូលដល់ដៃចូលមុតអោបជាប់ធ្វើអីកាត់អត់បាទបិទមែនប៉ាកែបិទអត់ឲ្យកន្លែងជង្គង់មិនសមេតអាបិទខ្ទាស់ជាប់ចេះលោកអញ្ញាកណ្ដាលញែករួចខ្លួនដល់ដៃចូលបាទសមេតបត់មកជើងនុតកចូលដល់បាទម៉ាត់បាមួយដៃពីរដៃជង្គង់ខែពីសមេតបាទនុតកសងវិញដែរឥឡូវខ្ទាស់ជាប់បាទខ្ទាស់ជាប់តោះជាប់តោះដាក់ចូលបាទបន្តដាក់ចូលអូមួយដៃនេះល្អមែនទេពីមនសមេតឥឡូវនុតកត្រូវណាស់ចូលណាស់អត់ខ្លាចបាទអញ្ចឹងសមេតថយតិចសិនបាទដកថយតែប៉ុន្តែមិនចាញ់ទេឥឡូវទៅបន្តទៀតនុតកបន្តដាក់ចូលទួតបាទមកជើស្ដាំបាទសងវិញដែរមកជើស្ដាំទៀតបាត់មួយដៃនេះល្អមែនទេពីមនសមេតបន្តចាប់ទឹកដែរចាប់ទឹកទី3ទី4 round 4គូទី3ទឹកទី4 round 4យកទី4មង្គលក្រហមកម្ពុជាមនសមេតមង្គលខៀវហើយណាត់កកេសនុនមង្គលក្រហមខុនកម្ពុជាមនសមេតហើយមង្គលខៀវកីឡាករខុនថៃចេះមួយម៉ាត់ពីរម៉ាត់ទៅឆ្វេងរបស់មនសមេតឆ្វេងសងវិញណាត់កកៃឆ្វេងកៃស្នាមរបស់មនសមេតយ៉ាអីយ៉ាមកយ៉ៃណាត់កហាក់ដូចជាគាំងហ៎អោបជាប់មនសមេតអូរុញមួយសិនបាទតការប្រកួតទៀតអាចស្នាមឆ្វេងរបស់កីឡាករណាត់កអោបឡើងជង្គង់ទៅវិញទៅមកឡើងជង្គង់ឆ្វេងចាប់ទៅឲ្យកន្លែងនេះមនសមេតអាមេកៃឆ្វេងអូអេឡង់គេវាយស្ដាំមកចេញឆ្វេងវិញកលាករថៃភញាប្រឺតកាយឆ្វេងរបស់មនសមេតជង្គង់សងវិញពីអូណាត់កឆ្វេងរបស់មនសមេតអូបដូរកណ្ដាប់ដៃរបស់ណាត់កតាត់ជើងស្ដាំអោបគ្នាតោះជង្គង់ជាប់អាយ៉ាអេឡង់កៃនេះដល់ជង្គង់ឆ្វេងរបស់ណាត់កជង្គង់ឆ្វេងរបស់មនសមេតជង្គង់សងណាត់កអាខ្ទាស់ជាប់តាត់ជើងស្ដាំឆ្វេងកាយល្អមែនតើមនសមេតអណាត់កក៏ហមមកហើយកៃស្នាមរបស់ណាត់កអោបគ្នាអោបគ្នាឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់ផ្ទប់ជាមួយនឹងមកគូសលោកអញ្ញាកណ្ដាឡៅស៊ីណាបបៃតកាប្រកួតទៀតដាវចូលណាត់កច្រឡោះតតជើងស្ដាំមនសមេតអត់ទេកៃស្នាមរបស់អូយណាត់កកេសនុនកេសនុនកែងសងវិញអាយ៉ាមនសមេតដូចជាមកត្រូវមកកាយមាញ់ហើយហាក់ដូចជាសាមសាមតែមិនអីទេណាត់កដាចូលតត់ជើងក្រោមរបស់សមេតមកដៃឆ្វេងសមេតតត់ជើងក្រោមសមេតតត់ជើងក្រោមសមេតអីយ៉ាណាត់កហាក់ដូចជាទុនជើងក្រោមហើយមិនទេបាទបាទតែប្រហែលគឺប្រហោងហើយអត់បានទេតទៀតសមេតរកអីឡង់កៃឆ្វេងមួយអត់ត្រូវឡើងជង្គង់សងវិញជង្គង់ទៅវិញទៅមកលោកកញ្ញាកដាស្រ័យអត់បបាយហើយ
បាទមិនចេះគូនេះប្រហែលថាពីណាចាញ់ពីណាឈ្នះណាបងប្អូននៅលើបណ្ដាញសង្គមបាទទូទីទាំងអស់គ្នាបាទបង្ហមឈ្នះគៀវឈ្នះបាទខមមិននៅក្នុងបាទហេកឡាយរបស់បាទយន់ TV Boxing ចង្គំទួនទួនរបស់កីឡាករណាត់ណាត់កកេសនុនដល់ចូលទៀតណាត់កមកដៃស្ដាំសមេតសងវិញភ្លាមភ្លាមតតជើងស្ដាំមួយណាត់កកេសនុនណាអាចង្គំឆ្វេងមួយចង់ទឹកទី4ខធណាខាប់ទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round អាទឹកទី5 Final Round មនសមេតមង្គលកំហុសនុតកមង្គលខៀវចូលមកដល់នេះគឺទាត់បានមួយជើង2ជើងបាទនុតកលុកបានម្ដងតែសមេតបិទជាប់លោលឹកហើយបានមួយជើងវិញសិនមួយជើងទៀតពីនុតកនុតកថែមមួយជើងសមេតសងវិញនុតកម៉ាត់បានម្ដងពីដៃនៅខាងលើថែមបានពីជង្គង់សមេតខ្ទាស់ជាប់ឥឡូវនេះលោកអញ្ញាកដាលអាឡៅស៊ីណាតញែកមកកដាលសិនតោះដាក់ចូលនុតកនុតកបន្តដាក់ចូលនុតកតាត់បានមកជើងសមេតសងបានមកដៃពីដៃនុតកឡើងបានមកជង្គង់សមេតថែមបានបាទប្រមាណដៃថែមកែងមួយទេបាញ់មិញឥឡូវនេះនុតកនុតកឡើងជង្គង់រហូតបាទអញ្ចឹងសមេតខ្ទាស់សិនហើយបើថាបបាក់ធ្វើការតទៀតតទៀតបាទនុតកបន្តដាក់ចូលមកដៃមកជើងថែមបាត់មកដៃនេះល្អមែនទេនៅខាងលើឥឡូវនុតកដាក់ចូលសមេតលុបបានមកជង្គង់អោបជាប់អោបជាប់អាញែកចាញ់ហ្នឹងញែកចាញ់ហ្នឹងតោះទៀតសមេតអូយល្អមែនទេមកមកជើងនេះកដាមុខតែម្ដងឥឡូវនុតកនុតកបន្តដាក់ចូលសមេតទាត់បានមកជើងនុតកចាប់ចោលលើអោបគ្នាទៀតហើយនុតកថែ2ជង្គង់3ជង្គង់ឥឡូវអញ្ញាកដាញែកចាញ់អាញែកចាញ់អាចជាប់សមេតដែលជាប់ជាមួយរិញបាទដល់ដាក់ចូលនុតកមកជើងទៀតសមេតក៏ដាក់ចូលសមេតបាទចូលចិត្តយកជើងរៀងបាត់បានម្ដាយមកកែងល្អមែនទែនពីសមេតឥឡូវនេះឡើងជង្គង់ជាប់ណាអោបឥឡូវនេះញែកចាញ់ញែកចាញ់បាទទឹក5នេះស្រឡាញ់គ្នាណាចូលអោបប្រាក់បានមួយជើងបាត់បានម្ដាយទៀតពីសមេតនុតកកសងវិញដែរមកជង្គង់ខែមកកែងឡើយលើបាទអូយលឿនលឿនមែនទែនមកអត់ដាក់ចូលដាក់ចូលចលោចលោទីសិនសមេតនុតកក៏ដូចគ្នាដែរនុតកលុបបានម្ដងសមេតទាត់សងសងមកជើងទៀតមកជើងថែមមកជើងទៀតអេអានុតកឈរឲ្យសមេតទាត់លេងមកជើងទៀតបាទដាក់ចូលចូលកដៅដៅមិនសិនណាអាកដៅលកជីអីបាទប្រាក់បានមកជើងលុបបានម្ដងវាហែមតែនុតកនេះលុបមកជើងច្បាស់ច្បាស់ហើយមកក្រោយម្ដងថែពីដៃឥឡូវអោបជាប់រកឱកាសខ្លីគង់ពីជង្គង់3ជង្គង់4ជង្គង់5ជង្គង់អូយអានុតកនេះល្អជង្គង់សមេតនោះបកែម៉ាត់បាទម៉ាត់ឲ្យកែងតែអញ្ចឹងណែមករវាមួយទៀតអូយទៅចូលអោបឥឡូវបន្តដាក់ចូលដាក់ចូលដាក់ចូលម៉ាត់ម្ដងពីដៃបីដៃអោបចូលបានទឹកទី5ត្រូវបានបញ្ចប់បាទចាប់5ទឹកពេញមនសមេតឯនឹងនុតកកេសនុនអានុតកកេសនុនដូចចង់ឆេះចាំបន្តិចបាទចុងនេះបាទឆេះចាំបន្តិចមែនតែមិនថ្មីទេ
បាទឆេះមិនតិចមែនបាទកន្លែងចូលសគ្រប់គ្នាខ្លាំងបាទឆេះចើមខាងស្ដាំបន្តិចឧទាហរណ៍យើងមើលការម៉ាត់ឡមែនតើពីមនសមេតបាទនុតកនេះគាត់បានចកងអញ្ចឹងសមេតមិនសូវឲ្យនុតកចូលអោបទេចាំមើលលទ្ធផលអ្នកណាជាអ្នកទទួលបានជ័យជំនះឬស្មារគូនេះបាទមនសមេតឬក៏នុតកបាទលទ្ធផលគូនេះ